សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននៅព័ត៌មានក្តៅគគុកមួយគឺឯកឧត្តមចំនួន2រូបបានជួយជ្រោមជ្រែងនិងលើកទឹកចិត្តដល់លោកគ្រូអ៊ុនសារ៉ាត់ឲ្យបន្តផុសវីដេអូរបស់នាងតូចសីហាក្រោយពេលដែលលោកគ្រូរូបនេះអន់ចិត្តជាមួយនឹងលោកចែមសុកដែលបានលើកឡើងថាលោកគ្រូយកនាងតូចមកធ្វើអាជីវកម្មវីដេអូរបស់នាងតូចសីហាត្រូវបានផ្សព្វផ្សាយជាបន្តបន្ទាប់អស់រយៈពេល72ខែមកហើយចេញពីផេកផ្លូវការនិង Channel YouTube ផ្លូវការរបស់លោកគ្រូអ៊ុនសារ៉ាត់បន្ទាប់ពីព័ត៌មានក៏ដូចជាការផ្សព្វផ្សាយពាក់ព័ន្ធជាមួយនឹងនេតូចសីហាមានការចាប់អារម្មណ៍ច្រើនក៏បានលេចចេញនូវបុគ្គលល្បីឈ្មោះមួយរូបដែលមានការវិភាគផ្នែកនយោបាយនិងវិភាគព្រឹត្តិការណ៍នានាពេលនេះបានមកវិភាគរឿងរ៉ាវរបស់លោកគ្រូអ៊ុនសារ៉ាត់ថាលោកគ្រូអ៊ុនសារ៉ាត់គឺកំពុងតែកេងចំណេញយកក្មេងមកធ្វើអាជីវកម្មជាពិសេសគឺនេនតូចសីហាតែម្ដងការលើកឡើងបែបនេះគឺចេញពីបបោមាត់របស់លោកចែមសុកដែលជាអ្នករស់នៅក្រៅប្រទេសហើយក្រោយពេលដែលលោកគ្រូអ៊ុនសារ៉ាត់បានឮបែបនេះក៏មានការអន់ចិត្តហើយបានលើកហេតុផលមួយចំនួនហេតុអ្វីបានជាខ្លួនចាប់អារម្មណ៍នឹងផុសនេនតូចសីហាញឹកញាប់ជាងវីដេអូដទៃផ្សេងទៀតដើមឡើយលោកគ្រូអ៊ុនសារ៉ាត់បានលើកហេតុផលថាមានក្រុមការងារស្គាល់អំពីសាវតានិងជីវិតដ៏កំសត់របស់នាងតូចរូបនេះបន្ទាប់ពីបានដឹងឮក៏ចុះទៅសម្ភាសនិងយកថវិកាមួយចំនួនទៅជូនដល់នាងតូចកំសត់រូបនេះតែម្ដងវីដេអូត្រូវបានបង្ហោះចេញមានការចាប់អារម្មណ៍ច្រើនដែលនាំឲ្យមានការឧបត្ថម្ភជាបន្តបន្ទាប់ដូច្នេះតាមរយៈលោកគ្រូជាអ្នកនាំថវិកានិងសម្ភារៈទៅដល់នាងតូចកំសត់រូបនេះទើបបានជាសកម្មភាពស្និទ្ធស្នាលចេះតែកើតមានឡើងរហូតដល់ថ្ងៃទី22ខែមករាឆ្នាំ2024រឿងមួយនេះចាប់ផ្ដើមផ្ទុះសារជាថ្មីកាន់តែខ្លាំងជាងមុនទៅទៀតក្រោយពេលដែលលោកគ្រូអ៊ុនសារ៉ាត់បញ្ជាក់ថានឹងឈប់ផុសវីដេអូពាក់ព័ន្ធជាមួយនឹងនាងតូចសីហាហើយក៏លែងស្វែងរកជំនួយដើម្បីមកសង់វិហារដែលសាងសង់បានប្រមាណ 30% ទៅហើយនោះការលើកឡើងរបស់លោកចែមសុកដែលមានការវិភាគចេញពីក្រៅប្រទេសហាក់បីដូចជានិយាយចោលនោះទេក៏ប៉ុន្តែវាប៉ះចំបេះដូងរបស់លោកគ្រូអ៊ុនសារ៉ាត់ដែលបានជួយសកម្មភាពមនុស្សធម៌ជាពិសេសគឺជួយទៅដល់នាងតូចសីហាឲ្យមានអាហារហូបចុកគ្រប់គ្រាន់មានការព្យាបាលបានល្អហើយក៏ទទួលបានការសិក្សាផងដែរបន្ទាប់ពីអន់ចិត្តលោកគ្រូអ៊ុនសារ៉ាត់បានធ្វើការបញ្ជាក់លើបណ្ដាញសង្គមថាមិនមែនឈប់ផុសភ្លាមទេគឺនឹងផុសបន្តបន្ទាប់រហូតដល់ឈប់ផុសតែម្ដងតែការផុសនេះគឺនឹងត្រូវបានធ្វើឡើងវិញបន្ទាប់ពីមានឯកឧត្តមចំនួន2នាក់បានចូលលើកទឹកចិត្តដោយសរសេរសំណេរដាក់ឈ្មោះលោកគ្រូអ៊ុនសារ៉ាត់ចំតែម្ដងសំណេរបុគ្គលទី1គឺចេញពីឯកឧត្តមហ៊ុយវណ្ណៈបានធ្វើការបង្ហោះសារនៅថ្ងៃទី22ខែមករាយ៉ាងដូចនេះថាប្អូនអ៊ុនសារ៉ាត់មានតំណែងតំណងនឹងជួយនេនសីហាគឺមិនខុសឆ្គងនោះទេប្អូនអាចបន្តជួយនេនសីហាដោយលើកដំកើងអ្វីដែលជាគុណតម្លៃពិសេសរបស់សង្ឃដល់កំសត់និងឆ្លាតវៃរូបនេះ
ការជួយដោយបរិស័ទគួរតែត្រូវបានលើកទឹកចិត្តក្រោយពេលបានឃើញសារពីអាយដមហ៊ុយវណ្ណៈលោកគ្រូអ៊ុនសារ៉ាត់បានធ្វើការសារនឹងបានលើកឡើងជាមតិថាខ្ញុំបានឃើញការផុសរូបភាពនិង caption របស់បងអាយដមហ៊ុយវណ្ណៈខ្ញុំពិតជាសប្បាយរីករាយណាស់ហើយក៏សូមអរគុណដែលបងយល់អំពីទឹកចិត្តនិងដួងចិត្តរបស់ខ្ញុំខ្ញុំសូមអរគុណបងអាយដមយ៉ាងជ្រាលជ្រៅស្ថិតនៅក្នុងថ្ងៃទី22ខែមករាដដែលស្រាប់តែលេចចេញនៅអាយដមមួយរូបទៀតនោះគឺអាយដមជុំកសលបានលើកឡើងនៅក្នុងបណ្ដាញសង្គមរបស់លោកយ៉ាងដូចនេះថាប្អូនអូនសារ៉ាត់ប្អូនជាអ្នកជួយមិនមែនជាអ្នកបំផ្លាញទេប្អូនជាមនុស្សមុនដំបូងគេដែលបានដឹងអំពីប្រវត្តិដ៏កំសត់របស់នេនតូចសីហាហើយបានជួយលោកកូនរហូតមកការជួយរបស់ប្អូនបានហុចលទ្ធផល2ទី1ផ្ដល់ភាពកក់ក្ដៅដល់ក្មេងដែលត្រូវឃ្លាតឆ្ងាយឪពុកម្ដាយមកបួសជាសាមណេរដោយមានភាពឆ្លាតវៃក្លាហាននិងមាននិស្ស័យជាមួយព្រះធម៌តាំងពីក្មេងទី2ជួយសាងសង់ព្រះវិហារនិងសមិទ្ធផលពុទ្ធសាសនាក្នុងទីអារាមដែលកំពុងខ្វះខាតតាមរយៈការណិតស្រឡាញ់ពីសំណាក់ពុទ្ធបរិស័ទនិងសប្បុរសជនចំពោះនេនតូចសីហាដល់ដំណាក់កាលនេះប្រសិនបើប្អូនឈប់ជួយដោយរងការចោទប្រកាន់ប្អូនមិនសមហេតុផលខ្វះការពិចារណាពីសំណាក់មនុស្សមួយចំនួនតូចទាំងកូននេនសីហាទាំងដំណើរការសាងសង់និងត្រូវរាំងស្ទះជាមិនខានដូច្នេះបងសូមលើកទឹកចិត្តប្អូនមេត្តាជួយលោកកូនបន្តទៀតដោយកុំខ្វល់ជាមួយនឹងសម្ដីមនុស្សមិនបានការទាំងអស់នោះអីត្រូវដឹងថាអ្នកស្ដីបន្ទោសប្អូនគេអង្គុយចាំតែទើសប៉ុណ្ណោះតែគេមិនបានជួយអ្វីនោះទេមិនខុសគ្នាដែរលោកគ្រូអ៊ុនសារ៉ាត់បានធ្វើការសារបន្តនៅ caption មួយនេះហើយបានលើកឡើងយ៉ាងដូចនេះថាខ្ញុំសូមអរគុណបងអាយដមជុំកសលដែលបានយល់អំពីសន្តានចិត្តរបស់ខ្ញុំនិងលើកទឹកចិត្តអំពើល្អនៅក្នុងសង្គមតាមរយៈសំណេរ2ដងដែលសារចេញដោយលោកគ្រូអ៊ុនសារ៉ាត់នៅពេលនេះបញ្ជាក់ប្រាប់ថាលោកគ្រូនឹងនៅតែបន្តសកម្មភាពជួយទៅដល់នេនតូចសីហានិងវត្តអារាមដែលនេនតូចអង្គនេះកំពុងតែគង់នៅរំលងផុតទៅមិនទាន់បាន24ម៉ោងផងនៅពេលនេះលោកចែមសុកដែលជាអ្នកវិភាគមួយរូបនឹងបានឆ្លើយតបមកកាន់លោកគ្រូអ៊ុនសារ៉ាត់និងឯកឧត្តមហ៊ុយវណ្ណៈបូករួមជាមួយនឹងឯកឧត្តមជុំកសលថាអ្វីដែលខ្លួនបានលើកឡើងកន្លងមកជាការយល់ឃើញនឹងវិភាគដោយចិត្តឯងតែប៉ុណ្ណោះហេតុនេះហើយប្រសិនបើអ្នកណាម្នាក់ចង់ធ្វើសកម្មភាពអ្វីរូបលោកមិនបានហាមឃាត់នោះទេវាគ្រាន់តែជាការយល់ឃើញចំពោះពាក្យសម្ដីដែលលោកបានលើកឡើងថាគ្រូអ៊ុនសារ៉ាត់យកនេនសីហាមកធ្វើអាជីវកម្មនោះគឺឃើញតែតាមរូបភាពជាក់ស្ដែងហើយរហូតមកទល់នឹងពេលនេះខ្លួនក៏គ្មានការផ្លាស់ប្ដូរទស្សនៈថាខ្លួននិយាយនៅពេលកន្លងមកគឺមានភាពខុសឆ្គងអ្វីនោះដែរតាមពាក្យសម្ដីនៅលើបណ្ដាញសង្គម Facebook ជាច្រើនបានធ្វើការសារនៅកម្រងរូបភាពវីដេអូនិងអនុស្សាវរីយ៍ជាច្រើនហើយក៏នៅតែសំណុំពរឲ្យលោកគ្រូអ៊ុនសារ៉ាត់បន្តសកម្មភាពសប្បុរសធម៌មួយនេះបន្ថែមទៀតកុំស្ដាប់ទៅតាមពាក្យសម្ដីញុះញង់ពីបុគ្គលដែលមិនបានជួយគេទាល់តែសោះបើសរុបមកវិញនៅពេលនេះបន្ទាប់ពីទទួលបានសារលើកទឹកចិត្តពីឯកឧត្តមចំនួន2រូប
ពលគឺមានឯកឧត្តមជុំកសលនិងឯកឧត្តមហ៊ុយវណ្ណៈលោកគ្រូអ៊ុនសារ៉ាត់នឹងនៅតែបន្តបង្ហោះវីដេអូរបស់នាងតូចសីហាដើម្បីទទួលបាននូវជំនួយយកមកសាងសង់ព្រះវិហារក៏ដូចជាជំនួយមកកាន់នាងតូចសីហាផ្ទាល់ដើម្បីផ្គត់ផ្គង់ជីវភាពសម្រាប់ការព្យាបាលការសិក្សានិងចង្ហាន់ផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់ពុកម៉ែបងប្អូនទាំងអស់គ្នានិងចុងក្រោយជូនពរពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។